បាទអនុញ្ញាតគោរពនឹងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនបាទជួបជាមួយនឹងខ្ញុំបាទសាជាថ្មីដល់ថ្ងៃនេះបាទផ្ដល់ជូននៅលេខតម្រុយផ្សងសំណាងខ្មែរនៅវៀតណាមបាទលេខនេះគឺជាលេខតម្រុយតែប៉ុណ្ណោះបាទគឺមិនមែនជាលេខច្បាស់ឬក៏ប្រកាសថាវាចេញ100%នោះទេបាទសូមពុកម៉ែបងប្អូនលេងដោយការពិចារណានិងទទួលខុសត្រូវបាទហើយលេខផ្ដល់ជូនគឺមានលេខតូចលេខធំ ក៏ដូចជាលេខអូសខ្ទង់បាទលេខតូចដែលខ្ញុំបាទផ្ដល់ជូនក្នុងថ្ងៃនេះគឺមាន74 36 63និង85បាទចំណែកលេខ3ខ្ទង់បាទខ្ញុំបាទផ្ដល់ជូនគឺមាន853គុណបាទក៏ដូចជាបាទក៏ដូចជា724គុណបាទសម្រាប់លេខ3ខ្ទង់គឺយកទៅលេងគឺគុណគឺវាមានភាគរយខ្ពស់បាទសម្រាប់ក្នុងការត្រូវបាទចំណែកលេខអូខ្ទង់គឺខ្ទង់6ក៏ដូចជាខ្ទង់7បាទអរគុណហេងហេងទាំងអស់គ្នាក្នុងថ្ងៃនេះបាទអរគុណ។